បាទខ្ញុំបាទសូមគោរពនិងជម្រាបសួរប្រិមិត្តពុកម៉ែបងប្អូនដែលនិយមតាមដានរាល់បណ្ដាញសង្គម YouTube ទាំងក្នុងនិងក្រៅប្រទេសដោយសេចក្ដីរាប់អានបាទជួបគ្នាសារជាថ្មីទៀតហើយពេលនេះខ្ញុំបាទសូមជូនអត្ថបទមួយដែលមានចំណងជើងថាបើមនុស្សម្នាក់ផ្ដល់ឲ្យយើងនៅទឹកភ្នែកច្រើនជាងស្នាមញញឹមចូលយើងដើរចេញឲ្យឆ្ងាយខ្ញុំធ្លាប់បានសួរខ្លួនឯងថាតើរយៈពេលកន្លងមកតើខ្ញុំទទួលបានសុភមង្គលប៉ុណ្ណាសប្បាយចិត្តប៉ុណ្ណាចុះទំហំនៃការឈឺចាប់និងទឹកភ្នែកដែលខ្ញុំស្រក់ហូរចុះមកនេះវាមានប៉ុន្មានតើយើងគួរតែទ្រាំនៅជាមួយមនុស្សបច្ចុប្បន្ននេះដែរឬទេទៀតហើយពេលនេះខ្ញុំក៏កំពុងតែដើរសំដៅទៅកន្លែងផឹកស៊ីមួយកន្លែងតែម្នាក់ឯងទាំងយប់ដែលទើបតែទូរស័ព្ទសួរមិត្តស្និទ្ធស្នាលរបស់គាត់បើតាមគាត់ប្រាប់ចាំតាល់តែមើលមេឃភ្លឺមិនដឹងអូសង្ខាទៅផ្ទះរួចដែរឬក៏អត់ផងនោះសាច់កម្មមែនខ្ញុំចង់មានស្នេហាដូចគេតែដល់ទៅជួបបែជាមកជួបនៅមនុស្សប្រុសដែលចូលចិត្តដើរសប្បាយផឹកស៊ីជួបមិត្តភក្តិទៅវិញមិនមែនមិនដែរនិយាយគ្នាទេតែនេះនិយាយគ្នារាប់ភ្លេចទៅហើយក្រោយពីស្វាងប្រាប់ថាឈប់ដល់ពេលចង់ទៅសន្យាថាលើកចុងក្រោយរឿងរ៉ាវក៏វិលជុំដូចយប់នឹងថ្ងៃនិយាយហើយនិយាយទៀតវាគ្មានន័យណាស់ហើយក៏មិនដ ாய் ឲ្យទៅមួយខ្យល់តែម្ដងទៅថាទៅមកពីយើងស្រឡាញ់គេដែរហើយក៏លះបង់ដើម្បីគេច្រើនគេបែរជាមិនយល់ហើយនៅតែបន្តធ្វើបាបយើងបែបនេះបន្តទៅទៀតពិបាកដែរហេតុផលដែលខ្ញុំនៅទ្រាំក៏មិនមែនដោយសារតែគេមានចំណុចអាក្រក់ទាំងអស់ដែរបើដកពីរឿងចូលចិត្តដើរលេងផឹកស៊ីយកប្រលប់ចេញខ្ញុំអាចនិយាយបានថាជាមនុស្សល្អយកចិត្តទុកដាក់ស្រឡាញ់ស្មោះស្ម័គ្រហើយក៏មានការងារមួយសមរម្យដោយគេឯងដែរអ្វីដំណើរការយ៉ាងរលូនដូចជាគ្មានអ្វីទាស់ចង្រៃតែរឿងផឹកស៊ីមួយនឹងពេលដែលយើងថាស្អីថាស្ដីទៅគេនិយាយលេសថាមកពីសារជាតិមនុស្សប្រុសបែបនេះតែការស្រឡាញ់គឺមានតែខ្ញុំម្នាក់ទេមិនមែនថាខ្ញុំមិនដឹងទេតែបើដកអារឿងនឹងមួយនឹងចេញទៀតវាពិបាកខ្លាំងមែនទែនគេថាស្រឡាញ់មនុស្សម្នាក់យើងអាចបង្ខំឲ្យគេកែប្រែអ្វីជាមួយខ្លួនរបស់គេនោះបានខ្ញុំសូមគ្រប់គ្រងតែក៏សូមបរិស័ទខ្លះដែរមនុស្សយើងបើផ្លាស់ប្ដូរអ្វីដែលអាក្រក់ចេញធ្វើរឿងល្អៗខ្ញុំថាវាសមគួរណាស់នឹងកែប្រែឬក៏ខ្ញុំគួរហាមគាត់មិនឲ្យផឹកស្រាទេបើខ្ញុំថាពិតថាការពិតស្រាវាមិនល្អដល់សុខភាពឬខ្ញុំមិនគួរខឹងគាត់ទេដែលដើរយប់ប្រលប់ដោយគ្មានបារម្ភខ្លាចមានគ្រោះថ្នាក់ឬក៏ហេតុភេទអ្វីកើតឡើងទាំងអននេះបើខ្ញុំមិនស្រឡាញ់ខ្ញុំមិនបារម្ភទេមិនយកចិត្តទុកដាក់ទេក៏មិនបាច់ហាមប្រាមមិនបាច់ទឿនណែនាំហត់មត់ដែរព្រោះតែដឹងថាមិនល្អនោះហើយបានជាខំប្រឹងហាមមិននិយាយនឹងនិយាយដល់រយធ្គាមពិបាកតែខ្លួនឯងនោះតាំងអំពីស្គាល់គេខ្ញុំប្រឹងប្រែងធ្វើបែបយ៉ាងដើម្បីធ្វើជាមនុស្សស្រីដែលគូឲ្យស្រឡាញ់មិនឲ្យគាត់ពិបាកអ្វីៗខ្ញុំក៏កែប្រែលះបង់ដើម្បីគាត់ហើយអ្វីគ្រាន់តែរឿងឈប់ដើរផឹកស៊ីគាត់មិនអាចឈប់ដើម្បីខ្ញុំមនុស្សយើងការអត់ទ្រាំគឺមានដែនកំណត់បើវាដល់ពេលអត់ទ្រាំការអត់ធ្មត់ក៏នឹងបុកពុកកញ្ជ្រោលចេញមកប្រៀបឲ្យដូចជាក្របបែកផ្ទុះមិនខាននៅសល់តែប៉ុន្មានម៉ែត្រទៀតទេកន្លងដល់កន្លែងដែលសង្សារខ្ញុំផឹកស៊ីហើយខ្ញុំស្រឡាញ់តែមានអារម្មណ៍ថាមានសម្រាប់ជើងមនុស្ស 2-3 នាក់
ដើរតាមក្រោយអារម្មណ៍ភ័យរន្ធត់បារស័ទប៉ះរាងកាយរបស់ខ្ញុំទាំងមូលហើយបញ្ជាដៃឲ្យចុចទូរស័ព្ទទៅសង្សាររបស់ខ្ញុំឲ្យគាត់ប្រញាប់ចេញមកទទួលខ្ញុំប៉ុន្តែមិនថាផ្ញើសារឬខលយ៉ាងណានោះទេគាត់បែរជាមិនលើកទៅវិញអារម្មណ៍ខ្ញុំកាន់តែរន្ធត់ត្រជាក់ចុងដៃចុងជើងស្វេដងហើយធ្វើឲ្យជើងរបស់ខ្ញុំបង្កើននៅលបឿនកាន់តែញាប់ទៅដើម្បីឲ្យឆាប់ដល់កោដៅតែសម្រាប់ជើងពីក្រោយក៏កាន់តែញាប់ទៅលឿនទៅទ្វេដងដូចគ្នាស្រាប់តែដៃបរមម្នាក់អូខ្ញុំទាំងកំរោលលែងយើងជួយផងខ្ញុំស្រែកផ្លាត់មាត់ជាខ្លាំងមកបងជូនទៅផ្ទះបរោះមុខមាត់គូឲ្យខ្លាច3នាក់ចោមរោមខ្ញុំដូចចង់ស៊ីសាច់ខ្ញុំទាំងរស់ខ្ញុំដឹងថាគ្រោះថ្នាក់អាសន្នបានមកដល់ខ្ញុំហើយក្តីសង្ឃឹមចុងក្រោយមានតែបន់ឲ្យសង្សារខ្ញុំបានឃើញសារនោះហើយប្រញាប់ចេញមកជួយខ្ញុំបើគាត់បានឃើញតន់ហើយគាត់ចេញមកតែបន្តិចខ្ញុំប្រហែលជាមិនអីទេនៅក្នុងប៉ូលីសខោអាវដាច់រហែកទឹកភ្នែកសស្រាក់ពេញផ្ទៃមុខដោយមានភួយពីប្រជាជនចិត្តស្និទ្ធនោះឲ្យខ្ញុំដណ្ដប់ខ្លួនខ្ញុំគ្រលំភួយយំតិចទាំងភ័យខ្លាចញ័រត្រត្រើតអាណិតខ្លួនឯងចំពោះហេតុការដែលកន្លងទៅពីយប់មិញវាជារឿងសំណាងបែបណាដែលខ្ញុំមិនត្រូវបានវាចាប់រំលោភសម្រេចតើខ្ញុំសំណាងយ៉ាងណាដែលក្រាន់តែត្រូវរហែកខោអាវដាច់ស្ទើរតែគ្មានបាត់បាំងខ្លួនប្រាណនោះហើយខ្ញុំគួរតែសប្បាយចិត្តយ៉ាងណាដែលក្រាន់តែត្រូវពួកវាត្រូវខ្លួនហើយមុខហើមប៉ោងមុខប៉ោងមាត់ចំដៃជើងនឹងពេញតែខ្លួនបើពេលនោះគ្មានមនុស្សឆ្លងកាត់ខ្ញុំត្រឹមតែត្រូវបានគេវាធ្វើបាបនោះទេប្រហែលជាសំបីតែជីវិតក៏មិនអាចរសារបានផងមួយសន្ទុះស្រមោលមនុស្សប្រុសដែលខ្ញុំធ្លាប់ស្រឡាញ់ពេញបេះដូងបានរត់មកដល់ទាំងបែកញើសជោកលេីលំនិងក្លិនស្រាខ្ញុំសម្លឹងមើលគាត់ទាំងកែវភ្នែកអស់សង្ឃឹមនឹងការឈឺចាប់ផ្លូវចិត្តនៅពេលនោះវាប្រហែលជាឈឺចិត្តជាងត្រូវពួកគេធ្វើបាបទៅទៀតឯមនុស្សដែលធ្លាប់បានប្រាប់ថាស្រឡាញ់ខ្ញុំស្មោះនៅឯណាដែលថានៅមើលថែការពារខ្ញុំតើការផឹកស៊ីរបស់គាត់ពិតជាសំខាន់ជាងជីវិតរបស់ខ្ញុំមែនទេតែសម្ដីដែលគាត់បាននិយាយមួយឃ្លានេះទាំងមុខសង្ស័យអរិតតែធ្វើឲ្យខ្ញុំឈឺចាប់ទ្វេដងដូចជាមុតរំពេងដ៏មុតស្រួចចាក់បន្ថែមលើបេះដូងដែលប្រេះស្រាំអូនយ៉ាងម៉េចហើយអូនត្រូវពួកវាចាប់រំលោភបានសម្រាប់មែនទេខ្ញុំស្រាប់តែទៀះគាត់មួយកំភ្លៀងទាំងទឹកភ្នែកឈឺចាប់ស្រក់មកដូចទឹកបាក់ទំនប់អូបងមិនសួរថាខ្ញុំមានរឿងអីតែមកដល់បងខ្វល់តែពីរឿងនឹងចឹងឯងខ្ញុំកុំបារម្ភពីខ្ញុំអីខ្ញុំមិនអីទេគាត់បានរំសាយកែវភ្នែកសង្ស័យរួចចាប់ដៃខ្ញុំនៃយាយទាំងទួនខ្លួនលេលំនឹងការបារម្ភបងសំទោសអូនមិនអីទេអីមានត្រូវត្រង់ណាទេកុំខឹងអីណាអូនខ្ញុំសួរគាត់ទាំងកែវភ្នែកទទេស្អាតយប់មិញបងបានឮខ្ញុំទូរស័ព្ទទៅបងទេបងមានឃើញសាររបស់ខ្ញុំដែលផ្ញើទៅបងទេគាត់អេងអញបន្តិចគាត់និយាយថាខ្ញុំពេលនោះក៏កញ្ឆក់ទូរស័ព្ទគាត់មកមើលហើយសើចតិចទាំងការឈឺចាប់លើទូរស័ព្ទលើកទូរស័ព្ទបង្ហាញគាត់លេខអូនដែលខលមកប្រមាណដងបងក៏បានបើកមើលហើយសារដែលផ្ញើទៅបងក៏បានឃើញហេតុអ្វីបានជាបងធ្វើបែបនេះដាក់ខ្ញុំយើងបែកគ្នាទៅ
ខ្ញុំស្រែកដាក់គាត់ទាំងកំហឹងគាត់បើកភ្នែកធំធំនិយាយអង្វរអត់ទេអត់ទេស្ដាប់បងសិនណាអូនមែនហើយបងសារភាពថាបងបានឃើញតែបងស្មានតែអូនលេងសើចចង់ហាមមិនឲ្យបងនឹងបន្តផឹកស៊ីទៀតទេគ្រាន់តែលើរឿងផឹកស៊ីបងឈប់ដើម្បីអូនមិនបានផងឯណាដែលបងថាស្រឡាញ់ខ្ញុំនេះបើគ្មានអ្នកមកជួយខ្ញុំតាន់ពេលទេខ្ញុំប្រហែលជាខ្លាចទៅជាខ្មោចតៃហោងមិនខានទេបងចាញ់ទៅបងឯងចាញ់ពីជីវិតខ្ញុំទៅអត់ទេបងមិនព្រមទៅទេគេនៅតែអង្វរខ្ញុំមិនឈប់ឈររហូតដល់ប៉ូលីសអូដៃចាញ់ខ្ញុំអាក្រក់មែនខ្ញុំមិនព្រមផ្ដល់ឱកាសឲ្យគេតើខ្ញុំខុសមែនទេបើអ្នកទាំងអស់គ្នាជាខ្ញុំនឹងនៅស្ថានភាពដូចជាខ្ញុំអ្នកនឹងបានដឹងអំពីការលំបាកប៉ុណ្ណាវេទនាប៉ុណ្ណាម៉ាក់ធ្លាប់ប្រាប់ខ្ញុំថាមនុស្សប្រុសដែលស្រឡាញ់យើងស្មោះគេប្រកាសជាធ្វើឲ្យយើងមានក្តីសុខនឹងការនឹងមិនកាតោកប៉ុន្តែត្រូវដឹងថាតើគេផ្ដល់ឲ្យយើងនៅភាពសុបាយរីករាយសុភមង្គលប៉ុណ្ណានិងទឹកភ្នែកប៉ុណ្ណាតើវាមានទំហំសមាមាត្រស្មើគ្នាឬទេឬក៏មានមកខាងណាលើសខ្វះគ្នាឆ្ងាយម៉ាក់និយាយទៀតថាបើគេស្រឡាញ់យើងស្មោះគេប្រកាសជាយល់នៅតម្លៃទឹកភ្នែករបស់យើងមិនបណ្ដោយឲ្យយើងស្រក់ទឹកភ្នែកផ្ដេសផ្ដាសដោយគ្មានប្រយោជន៍និងពោពេញទៅដោយក្តីឈឺឆាប់នោះទេគេនឹងប្រឹងប្រែងធ្វើយ៉ាងណាប្រកួតស្នាមញញឹមដែលមានក្តីសុខបំផុតចុះពេលនេះនឹងពេលដែលកន្លងមកមានសភាពមង្គលប៉ុណ្ណានឹងទឹកភ្នែកប៉ុណ្ណាធំធំអស់ហើយមិនចេះហើយបែហើយបែបនេះហើយដើរចេញមកបន្តអំពីដើរចេញយើងប្រកាសជាឈឺចាប់ជាមិនរួញទេតែការឈឺចាប់រយៈពេលដ៏ខ្លីប្រសើរជាជាងការឈឺចាប់រយៈពេលវែងកុំបារម្ភអីរបស់យូនឹងឆាប់គង់តែជាសះស្បើយទេអនាគតក៏នៅតែវែងឆ្ងាយក្តីសង្ឃឹមរសាយបាត់អស់មួយនៅខាងមុខប្រកាសជាមានក្តីសង្ឃឹមថ្មីមួយបន្តទៀតជីវិតត្រូវតែស៊ូស៊ូកុំចុះចាញ់ទោះបីទោះនោះទៅហៅថាជីវិតដែលមានតម្លៃគឺជាតម្លៃមួយដ៏សមរម្យក្នុងជីវិតរបស់យើងបាទអត្តបទនេះខ្ញុំបាទសូមបញ្ចប់ទាំងស្រុងតែប៉ុណ្ណេះសូមអរគុណដល់ប្រិមិត្តដែលខំចំណាយពេលវេលាតាមដានសន្តាប់នៅអត្តបទនេះតាំងពីដើមរហូតដល់ទីបញ្ចប់មុនដំបូងគ្នាកុំភ្លេចជួយចុច Subscribe ម្នាក់មួយដើម្បីទទួលបានអត្តបទថ្មីជាបន្តសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណសូមជម្រាបលា